ពេជ្រសុភាក្តៅស្លឹកត្រចៀកខ្លាំងដាក់ទៅវិញផាំងផាំងក្រោយពេលដែលមានអ្នកសួររឿងប្តីថាបងប្អូនជាទីគោរពរាប់អានអ្នកនាងពេជ្រសុភានៅក្នុងពេលថ្មីថ្មីនេះបានសម្ដែងនូវការមិនពេញចិត្តយ៉ាងខ្លាំងចំពោះแฟนៗមួយចំនួនបានសួរនាំរឿងប្តីរបស់នាងថាពេលណានាងនឹងទទួលការរៀបការនោះពាក់ព័ន្ធជាមួយនឹងក្នុងពេលបច្ចុប្បន្ននេះពេជ្រសុភាកំពុងតែរស់នៅប្រកបដោយអត្តន័យជាពិសេសរស់នៅនៅពេលបច្ចុប្បន្នប្រកបដោយការសប្បាយចិត្តយ៉ាងខ្លាំងរហូតដល់ធ្វើឲ្យแฟนៗជាច្រើនលើកឡើងផ្សេងៗគ្នាថាអ្នកនាងពេជ្រសុភាទំនងជាកំពុងតែរស់នៅបែបស៊ីមីឡៃហើយជាពិសេសក៏លែងគិតគូររឿងប្តីប៉ុន្តែយ៉ាងណាក៏ដោយនៅពេលថ្មីៗនេះស្រាប់តែแฟนៗជាច្រើនបានឃើញពេជ្រសុភានឹងបានដាហុចធៀបការឲ្យលោកស្រីត្រីដាណានឹងមិនត្រឹមតែប៉ុណ្ណោះអ្នកដែលស្គាល់គ្នាជាច្រើនអ្នកផ្សេងៗទៀតដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតតារាចម្រៀងពេជ្រសុភាបានមានការខឹងសម្បាយយ៉ាងខ្លាំងក្រោយពេលដែលមាន Fan មួយចំនួនសួរមិនសមហេតុផលចំពោះនាងជាការពិតណាស់ជឿជាក់ថាប្រិយមិត្តពុកម៉ែបងប្អូនពិតជាបានជ្រាបនឹងស្គាល់មកហើយនៅកំពូលតារាចម្រៀងស្រីល្បីឈ្មោះគឺអ្នកនាងពេជ្រសុភាដែលជាតារាចម្រៀងស្រីដ៏ល្បីប្រចាំផលិតកម្មរស្មីហងមាសជាច្រើនឆ្នាំមកហើយតែប្រជាប្រិយភាពរបស់អ្នកនាងនៅតែខ្លាំងមិនធម្មតាឡើយដោយមិនថាតែបទចម្រៀងបែបមនោសញ្ចេតនានិងបទញាក់កន្ត្រាក់អារម្មណ៍ខ្លាំងប៉ុណ្ណាក៏ពិតជាទទួលបាននូវការគាំទ្រយ៉ាងច្រើនអំពីសំណាក់មហាជនទូទៅដែរជាក់ស្ដែងណាគឺអ្វីក្រោយពេលដែលបានបែកបាក់ជាមួយនឹងអតីតស្វាមីជាច្រើនឆ្នាំមកនេះពេជ្រសុភាក៏ធ្លាប់មានគូស្នេហ៍ជាមួយនឹងតារាប្រុសលោកឈឹមកក្កដាយ៉ាងមានភាពស្និទ្ធស្នាលបំផុតរហូតដល់មានការរួមរស់ជាមួយគ្នាថែមទៀតផងនឹងមកជាច្រើនឆ្នាំប៉ុន្តែនៅតែមិនសមតាមបំណងចុងក្រោយអ្នកទាំងពីរក៏នៅតែបែកបាក់គ្នាដដែលព្រោះតែនៅមិនចុះសម្រុងគ្នាយ៉ាងណាមិញបើយើងក្រឡេកទៅមើលកាលពីពេលថ្មីថ្មីនេះមហាជនជាច្រើនមានការផ្ញើផ្អើលយ៉ាងខ្លាំងក្រោយពេលដែលមានអ្នកសួរទៅកាន់អ្នកនាងពេជ្រសុភាអំពីរឿងប្តីថាមានប្តីប៉ុន្មានហើយស្រាប់តែអ្នកនាងខឹងឆ្លើយតបទៅវិញខ្លាំងខ្លាំងបែបនេះថាខ្ញុំចង់ឲ្យបងខ្លាយទៅជាមនុស្សប្រុសល្អនិងបងជាមនុស្សប្រុសមិននិយាយត្រូវគិតនិងចិត្តគេនិងចិត្តម្ដាយបងជាស្រីផងណាបងគួរចេះឲ្យតម្លៃខ្លួនឯងដែលជាមនុស្សប្រុសកុំឲ្យខូចឈ្មោះគេជាប្រុសល្អសុំលេខបងមួយមកទេសួរហ្មងថាយ៉ាងម៉េចបើបងមានជាប្រុសពិតហើយបងច្បាស់ណាស់អញ្ចឹងបងនិយាយគ្នាពាក្យថាប្តីមិនម៉ាត់ហើយនេះគឺដូចធ្ងន់ដែរខ្ញុំចង់សួរថាបងគឺដំណរពូជគ្រួសារបងធ្លាប់មានការលែងលះគ្នាទេបងការលើកឡើងនេះគឺបង្កឲ្យមានការចាប់អារម្មណ៍យ៉ាងខ្លាំងដោយពេជ្រសុភានាងកើតទុកមិនសុខចិត្តចំពោះអ្នកសួរមិនសមរម្យមួយចំនួនដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូមមេត្តាជួយ Subscribe និង Like ខ្ញុំបាទសូមអរគុណនិងសូមគោរពលា